ខ្ញុំទៅមកពីឆែបង មកមកពីណា មកពីឆែមកពីឆុកឆែ ឆុកឆែអ្នកអ្នកចេះ បាទខ្ញុំអ្នកចេះអឺ អូ បាទអ្នកចេះដែរមែន អត់ទេខ្ញុំឃើញមកនិយាយឆុកឆែខ្ញុំដឹងអ្នកចេះហើយ អូបងប៉ុនទាដូចញលួសលហានៅភូមិខ្ញុំ អត់ទេខ្ញុំអ្នកបងជម្រាបសួរ បាទមិនស៊ូ បងជួយ តាន់ត្រាវ ជឿញ៉ា ឈប់ផានី បងឯងឆ្ងាយពីគេខ្ញុំបងភេជ្ជៈបើកម្លាំងប៊ូស្រស់បងប្រទេសណា ប្រទេសខ្មែរបង ច្បាស់ហ៎ឆ្លើយយកឆ្លើយយកហ្នឹង ច្បាស់ ឥឡូវមានអីបញ្ជាក់មានអីបងមានអីបញ្ជាក់ នេះ លេខកូ 3 8 4បងរបស់ខ្មែរយើងបង ខ្មែរមែនតើ ខ្មែរពិតពិតបង កោះឆាច់ត្រូវបងចុះត្រូវទៀត ត្រូវទៀតបង ឥឡូវចូលមួយទៅចូល មួយ មិញបងថា884ហ្នឹងរបស់ខ្មែរអត់ បាទ ហ្នឹងបញ្ជាក់ បាទ បាទចម្លើយនេះត្រឹមត្រូវអូមិញអត់ទៅមិញអត់ទៅបញ្ជាក់ថាត្រូវហងបោះលេង ឥឡូវបាត់ផឹកទៅបង បានមកផឹកបាន ខ្លាំងខ្លាំងហ៎បងជាតិ ខ្ញុំសួរវិញមកបង ស៊ូស៊ូវិញអីចង់ស៊ូទៀតអីតោះ បងកន្លែងហ្នឹងនៅណាវិញ កន្លែងណា កន្លែងហ្នឹង កន្លែងហ្នឹងនៅភ្នំពេញត្រូវអត់ត្រូវអត់ ថាវត្តតើខ្ញុំខ្ញុំអត់ដឹង អូមុខវាំង អូ ព្រះ ពីណា បរមរាជវាំង ខ្ញុំទៅមកពីឆែបង មកមកពីណា មកពីឆែមកពីឆុកឆែ ឆុកឆែអ្នកបាទចេះ បាទខ្ញុំអ្នកចេះអឺ អូ បាទអ្នកចេះដែរមែន អត់ទេខ្ញុំឃើញមកនិយាយឆុកឆែខ្ញុំដឹងអ្នកចេះហើយ អូបងប៉ុនទាដូចញលួសលហានៅភូមិខ្ញុំ អត់ទេខ្ញុំអ្នកនៅគុំធំតាតែលឺលឺគាត់ទៅលឺឆុកឆែអូចេះបាត់ អូ មកលើកទី1បងអើយ អូខ្ញុំស្មានតែសួរលេងបងប្អូនគាត់អត់ដឹងទេ ទៅមកលើកទី1ហ្នឹង បាទបើដល់មានវ៉ាន់ឲ្យទៀតឥឡូវឲ្យមួយទៀតហ្មងយក ឲ្យមែនហ្មង ឲ្យមែនតើខ្ញុំទៅកុហកបងឯងទៅ អរគុណ ឲ្យទៀតតាបងមាននិយាយក្នុងវីដេអូចលើចុងក្រោយអេច្រឡំ អូយ យ៉ាងក្រោយ ច្រឡំច្រឡំច្រឡំ ទៅមកលើកទី1អូនិយាយលើកចុងក្រោយ ច្រឡំច្រឡំសុំទោសសុំទោសមាននិយាយក្នុងវីដេអូបាទ ខ្ញុំមានអារម្មណ៍ថារំភើបសប្បាយចិត្តសប្បាយរីករាយឥតឧបមាអត់ក្រៃលែងហ្មង យើងជួយគ្រប់គ្រងផលិតផលខ្មែររបស់យើងបងដើម្បីប្រទេសយើងរីកចម្រើនដោយសារយើងគ្រប់គ្រងផលិតផលក្នុងស្រុកបង បាទ យើងកុំសូវប្រើផលិតផលក្រៅស្រុកពេកព្រៃក្នុងស្រុកយើងផលិតផលក្នុងស្រុកច្រើនណាស់បង ហ្នឹងហើយ ហ្នឹងបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រងផលិតផលក្នុងស្រុករបស់យើង បាទ ហ្នឹងហើយត្រូវ ប៉ុន្តែខ្ញុំនៅកម្ពុជាតែខ្ញុំជនជាតិខ្មែរបាទយល់អត់ អូយល់ត្រូវ ខ្ញុំសប្បាយចិត្តណាស់ដែលបានកើតមកជាកូនខ្មែរ ណៃហើយបងទៅឆុកឆែវិញកា ខ្ញុំប្រហែលទៅឆុកវិញចិត្តចិត្តហ្នឹងបងអើច្រឡំខាប់ខាប់ហ្នឹងបង បាទអរគុណអរគុណបង bye bye បង bye bye បាទបាទសុខសប្បាយបង បាទបាទ ណៃទៅឆុកឆែស្រាប់ខ្ញុំហ៎